អ្នកទាំងអស់គ្នានេះសុទ្ធតែជាការបោកប្រាស់សារដែលគេផ្ញើសារមកណាអញ្ចឹងអឺត្រូវប្រកាសថាអ្នកទាំងអស់គ្នាកុំចុចទៅលើ link ដែលគេផ្ញើឲ្យមានគេផ្ញើសារមកខ្ញុំច្រើនណាស់នៅសហរដ្ឋអាមេរិកនេះហាគេបោកប្រាស់តាមប្រព័ន្ធអនឡាញបើយើងចែកអឺយើងចុចទៅលើ link ដែលគេផ្ញើឲ្យហ្នឹងវា hack ចូលទៅក្នុងប្រព័ន្ធអ៊ីនធឺណិតយើងយកលុយតាមធនាគារមកនៅនេះប្រព័ន្ធអេឡិចត្រូនិកគឺឆ្លាតវៃណាស់ហើយក៏សបោចោលខូចខូចដែរចឹងទាំងអស់គ្នាកុំឲ្យលេខទូរស័ព្ទផ្ដេសផ្ដាសហើយបើលេខណាចម្លែកកុំលេងសារជាមួយបើគេអត់មានណែនាំខ្លួនថាណាគេណាគេអញ្ចឹងណាកុំ chat ទៅជាមួយទាំងអស់គ្នាមើលសារមកខ្ញុំដឹងហើយនេះអីណាថាយើងនឹងបើកឡាននេះផាកយើងត្រូវបង់លុយអីចង់រកការងារធ្វើសួស្ដីអ្នកឯងទៅណីអត់មកញ៉ាំបាយជាមួយខ្ញុំអីហ្នឹងណាដើរលេងចេញក្រៅជាមួយគ្នាអីហ្នឹងសិតលេខចម្លែកចម្លែក chat មកខ្ញុំហើយខ្ញុំអត់ដែល chat ជាមួយពីមុនមកទេអ្នកនរគ្នាចឹងមកគេផ្ញើ link ឲ្យអីហ្នឹងកុំ chat ទៅគេកុំឆ្លើយតបអីទាំងអស់គឺ block ហើយ report ចោលនៅនេះបោកប្រាស់សាហាវជាងនៅខ្មែរទៀតណា។